នេះថៃលំដាប់មកខំទៅជោគ4ខែមកនៅខ្មែរតាំងពីអាយុ7ខែស៊ីណាមកនៅខ្មែរតាំងពីទូចតាំងពីអាយុ7ខែស៊ីអស្ទេមកស៊ីទៅជាកូនរបស់ Mario នៅភ្លៀងហើយដីភ្លៀងហើយខ្លាំងកងកណ្ដោដូចសេកកណ្ដោสีเยอะครั้งเงือบซะเฮ้